លោកហេងសុខុនបានជំរុញឲ្យមានការផ្ដោតនៅគុណធម៌ដល់កីឡាករបើកសង្ឃឹមឡើងប្រកួតនៅលើសង្វៀនវិញមកប្រិយមិត្តទស្សនិកជនអ្នកស្នេហាវិស័យកីឡាគុណខ្មែរក្រោយពីក្រុងខ្សែក្រវាត់ IPCC គុណខ្មែររដូវកាលទី2បាននឹងដណ្ដើមបាននៅមេដៃមាសពីព្រឹត្តិការណ៍ SEA Games លើកទី32 កីឡាករលេងកបាច់បឺតសង្ឃឹមហាក់បាត់បង់នៅឱកាសឡើងសំវៀនប្រដាល់ទាំងស្រុងខណៈមានប្រភពព័ត៌មានពីរអ្នកចាប់គូនៅលើសំវៀនដ៏ល្បីល្បាញដូចជាគុណខ្មែរ All Star Town និង TotoCo ថាពិបាករកដៃគូបរទេសឲ្យមកប្រកួតជាមួយតែមតិមួយចំនួនយល់ថាមកពីបឺតសង្ឃឹមជាកីឡាករលេងកបាច់ប្រគួតល្អតែมันត្រូវចិត្តអ្នកទស្សនាទេ ដែលជាហេតុផលធ្វើឲ្យទីផ្សាររបស់គេធ្លាក់ចុះកីឡាករបឺតសង្ឃឹមមានស្នៀតប្រយុទ្ធដូចទៅនឹងតម្រងប្រកួតរបស់កីឡាករឈុតសេរីវាន់ថងដែលអ្នកគាំទ្រគុណខ្មែរនិយមហៅថាប្រកួតលក្ខណៈ IQ ព្រោះជាសិស្សរួមគ្រូតែមួយក្នុងជំរុំវគ្គហាត់ជំរឹះចិត្តដែលមានលោកសានសាយ៉ាន់បឺតខាំជាគ្រូបង្វឹកតម្រងប្រកួតរបស់កីឡាករទាំងពីរដែលអ្នកខាងលើនេះប្រើប្រកួតថ្នាក់ជាតិ ឬអន្តរជាតិប្រជែងយកមេដាយដែលជាការប្រកួតកិត្តិលឺច្បាប់កីឡាសកលគឺប៉ុណ្ណោះការប្រកួតបែបនេះនឹងទទួលបានលទ្ធផលអព្រោះការប្រកួតតាមក្បួនខ្នាតនិងលក្ខណៈបច្ចេកទេសប៉ុន្តែសម្រាប់ការប្រកួតតម្រង់បែបនេះនៅតាមមណ្ឌលសង្វៀនប្រដាល់ក្នុងស្រុកគឺมันទទួលស្គាល់បានការគ្រប់គ្រងពីទស្សនិកជនឬអ្នកគ្រប់គ្រងទស្សនានុឡាយហើយក៏ជាមូលហេតុដែលធ្វើឲ្យកីឡាករទាំងពីរបាត់បង់ទីផ្សារប្រកួតបណ្ដាមណ្ឌលហើយដែរដោយមើលឃើញពីຕົកលំដាប់ របស់កីឡាករក្នុងក្រមជ្រើសរើសជាតិរបស់ខ្លួនលោកហេងសុខុនអគ្គលេខាធិការសហព័ន្ធប្រដាល់គុណខ្មែរនិងជាប្រធានសហព័ន្ធកីឡាគីងបុកស៊ីងកម្ពុជា បានបង្ខំសារលើកណៈនៃផ្លូវការរបស់លោកកាលពីព្រឹកថ្ងៃប្រហោះទី24ខែសីហាឆ្នាំ2023នេះថាត្រូវមានគុណធម៌ជាមួយម្នាក់នេះផងពេលវេលាកាន់តែស្ងាត់ហើយបើទៅមិនរួចសូមប្រាប់ផងនៅវៀតណាមក៏បានធ្វើម្ចាស់ផ្ទះក៏បានសំណេរនេះដល់ភ្ជាប់ជាមួយនឹងរូបថតកីឡាករបើកសង្ឃឹម និងក្រមអត្តពលិកជំនឿជាតិកម្ពុជាផ្សេងទៀតដំណងជាលោកហេងសុខហុនចង់សំដៅទៅលើការទទួលបានជោគជ័យជួនជាតិដែលអត្តពលិករូបនេះសម្រាប់បាននៅព្រឹត្តិការណ៍ស៊ីហ្គេមលើកទី31នៅប្រទេសវៀតណាមនិងលើកទី32នៅប្រទេសកម្ពុជាដែលកីឡាករបើកសង្ឃឹមដណ្ដើមបានមេដាយមាសទាំងពីរលើកតែបែបជាគ្មានឱកាសឡើងទៅប្រកួតលើសង្វៀនដោយកីឡាករប្រដាល់មួយចំនួនទៀតខណៈដែលទូននេតីនៅក្នុងជួរមន្ត្រីរាជការ ក៏មិនតวนលេចចេញជារុករៀងនៅឡើយនោះដែរទៅពលកយល់ថាជាការមិនផ្ដោតនៅគុណធម៌ដល់កីឡាករបើកសង្គមមកទោះជាយ៉ាងណាបើតាមកាយឲ្យដឹងពីអ្នកផ្គូផ្គងកីឡាករបរទេសជាមួយកីឡាករកម្ពុជានីបណ្ដាលសង្វៀនធំធំមួយចំនួនដូចជាសង្វៀនថោនគុណខ្មែរ All Star និងសង្វៀនប្រដាល់តតកបានបង្ហើបឲ្យដឹងថានៅពេលបច្ចុប្បន្ននេះអ្នកគ្រប់ត្រគុណខ្មែរនិងមហាជនភៀចច្រើនហាក់មិនចលចាត់កីឡាករណា ដែលប្រគួតប្រើទម្រង់បច្ចេកទេស IQ នោះទេព្រោះជាការប្រគួតមួយដែលពួកគាត់យល់ថាវាយមិនអស់ពីសមត្ថភាពជាក់ស្ដែងការប្រគួតរវាងកីឡាករអេលីតសាននិងកីឡាករឈុតសេរីបានថងគឺជាឧទាហរណ៍ស្រាប់បាទព្រៃមិត្តទស្សនិកជនដូចនេះបើកីឡាករបើកសង្ឃឹមចង់មានទីផ្សារប្រគួតឡើងវិញគួរណាស់តែបដូរទម្រង់របស់ខ្លួនឱ្យឡើងវិញហើយមិនពាក់ព័ន្ធទៅនឹងរឿងគុណធម៌អវ័យនោះដែរសំខាន់គឺសមត្ថភាពរបស់ខ្លួនឯងផ្ទាល់ អាចឡើងសង្វៀនប្រគួតឲ្យអ្នកដើលទស្សនាផ្ទាល់និងតាមបណ្ដាញសង្គមគាំទ្រដូចជាក ලා ករល្បីៗមួយចំនួនឬក៏បន្តទម្រង់ប្រគួតបែបដូចជាពេលបច្ចុប្បន្ននេះបន្តទៀតបើព្រៃមិត្តទស្សនិកជនប៉ុន្តែបើជារឿងដែលមិនតាន់ទទួលបានគ្រប់ខណ្ឌកាងារក្នុងជួរមន្ត្រីរាជការពិតមែននោះគួរណាស់តែថ្នាក់ដឹកនាំពិនិត្យមើលលើចំណុចនេះផងដែរព្រោះក ලා ករបើកសង្ឃឹម ពัจจุบันมีស្នាដៃច្ប란ក្នុងការលើកស្ទួយមុខមាត់គុនខ្មែរនៅលើឆាកអន្តរជាតិ